បាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube ផងដែរបាទថ្ងៃនេះខ្ញុំលើកយកព័ត៌មានថ្មីនិងជម្រាបជូនដែលមានចំណងជើងថាចង់ដឹងណាស់ជនជាតិចិននេះធ្វើការអ្វីទូនីតិអ្វីទើបបានមានសិទ្ធិបបាក់បោរថយន្តខមនេះបានថ្មីៗនេះមានការប្រាប់អល់មួយបានកើតឡើងដោយសារតែមានជនជាតិចិនប្រហែលជា2នាក់ត្រូវបានគេប្រទះឃើញបើកឡានរបស់មន្ត្រីខ្មែរដែលមានផ្លាកលេខខម23171យ៉ាងលឿនមិនដឹងទីទៅណាទេយ៉ាងណាមិញបន្ទាប់ពីបានឃើញដូច្នេះហើយបានធ្វើឲ្យមហាជនជាច្រើនបានកើតមានការផ្អើលនិងមួយចំនួនធំមានការងឿងឆ្ងល់ថាតើពួកចិនទាំងនេះមានឋានៈជាអ្វីបានហ៊ានបើកឡានមន្ត្រីឆ្នាក់បែបធំបែបនេះយ៉ាងណាមិញយោងទៅតាមករណី Facebook មួយដែលមានឈ្មោះថាតោពីព័ត៌មានបានធ្វើការលើកឡើងនៅលើបណ្ដាញសង្គមថាក្រុងព្រះសីហនុជនជាតិចិនបើករថយន្តពាក់ផ្លាកលេខខម23171មិនចង់ដឹងណាស់ថាជនជាតិចិននេះធ្វើការទូរទស្សន៍ជាអ្វីទើបមានសិទ្ធិបើករថយន្តខមនេះបានសារដោយ Air Singhai បាទឥឡូវទៀតហើយបាទជនជាតិចិនមកគាត់មិនដឹងជាមានទូនទីឬក៏ឋានៈអ្វីទេបាទគាត់បើកឡានរហូតដល់បាទពាក់ផ្លាកលេខខមទៀតបាទបាទប្រិយមិត្តបាទសូមតំណាតាមដាននៅរូបភាពដូចខាងក្រោមមកបាទសូមថ្លែងចំណរគុណប្រិយមិត្តដែលបានតាមដានព័ត៌មានមកសូមកុំភ្លេចជួយ Like Subscribe និងแชร์និងសញ្ញារូបបណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗបាទសូមអរគុណនិងសូមជម្រាបលា។